ឥឡូវខ្ញុំរៀនធ្វើទាំងអស់គ្នាពាក់មួកដោះមួកចេញដូរអាវពាក់អាវដដែលមកវិញភ្លើងនឹងដៃលុតទៅវិញយ៉ាហើយមួយទៀតនេះគឺថា I'm Spider-Man។ អញ្ចឹងដោយសារតែនៅក្នុង Google Omni របស់យើងគឺយើងអាចធ្វើវីដេអូបានតែពី8វិនាទីរហូតដល់10វិនាទីទេ។អញ្ចឹងនៅក្នុង clip របស់យើងមួយនេះគឺមានដល់ទៅ18វិនាទី។អញ្ចឹងហើយខ្ញុំត្រូវតែកាត់វាទៅជា3បំណែកដើម្បីយកទៅដាក់នៅក្នុង AI របស់យើងប៉ុន្តែការដែលយើងធ្វើ prompt គឺយើងត្រូវធ្វើពីមួយដំណាក់កាលហ្នឹងគឺដោយសារតែយើងមានពាក់មួកយើងមានធ្វើទាំងអស់គ្នាអូខ្ញុំសុំស្ដាប់មកទៀតពាក់មួកដោះមួកចេញដូរអាវយើងមានពាក់មួកដូរអាវភ្លើងនឹងដៃហើយនឹង Spider-Man។ អញ្ចឹងយើងមាន4យើងមាន4ដងអញ្ចឹងនៅក្នុង AI នេះគឺខ្ញុំត្រូវតែធ្វើ4 prompt ដើម្បីបដូរខ្ញុំហ្នឹងទៅជា4យ៉ាងហ្នឹងហើយបាទខ្ញុំកាត់វាបញ្ចូលគ្នាអ្នកទាំងអស់គ្នាយល់ខ្ញុំនិយាយអត់ទេ?អញ្ចឹងឥឡូវចាំខ្ញុំទៅ demo ឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងដូចតែយើងឃើញនៅក្នុងវីដេអូមួយនេះអញ្ចឹងយើងមានខ្ញុំច្អល់ថាខ្ញុំពាក់មួកហើយដូរអាវហើយភ្លើងនឹងដៃហើយនឹងមួយទៀតគឺ I'm Spider-Man ហ្នឹងហើយអញ្ចឹងខ្ញុំត្រូវតែចូលមកនៅក្នុងលើនេះគឺយើងប្រើនៅលើ Google Flow។ អញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅខ្ញុំដាក់ link នៅខាងលើអេក្រង់នេះក៏ដូចជានៅក្នុង description ដែរឬក៏នៅក្នុង comment ហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាចូលទៅក្នុង website ហ្នឹងមកអ្នកទាំងអស់គ្នាអាចបើកនៅក្នុងទូរស័ព្ទក៏បាននៅក្នុងកុំព្យូទ័រក៏បានដែរអញ្ចឹងលើកនេះខ្ញុំធ្វើនៅលើកុំព្យូទ័រដើម្បីស្រួលបញ្ចូលទៅដល់អ្នកទាំងអស់គ្នានៅក្នុងទូរស័ព្ទរបស់យើងយើងអាចធ្វើនៅលើនៅក្នុង Gemini app របស់យើងទូរស័ព្ទហ្នឹងឬក៏កុំព្យូទ័រក៏បានដែរ Gemini ក៏យើងអាចប្រើបានដែរប៉ុន្តែលើនេះនៅក្នុង Flow គឺយើងងាយស្រួលជាងអញ្ចឹងនៅពេលដែលយើងបើកចូលក្នុង Flow មកយើងចុច new project។ អញ្ចឹងនៅពេលដែលបង្កើត new project ហើយគឺអត់មានអីទេនៅក្នុងហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នា upload វីដេអូរបស់អ្នកទាំងអស់គ្នាដែលខ្ញុំនិយាយថាខ្ញុំបំបែកទៅជា3ហ្នឹងខ្ញុំនឹងទាញវាចូលទៅក្នុងហ្នឹងខ្ញុំ upload វាចូលទៅអញ្ចឹងបន្ទាប់មកគឺជាការដែលយើងត្រូវសរសេរ prompt ហើយអញ្ចឹងរូបទី1របស់ខ្ញុំវីដេអូទី1របស់ខ្ញុំហ្នឹងគឺខ្ញុំនិយាយពីការដូរមួកខ្ញុំចង់ឲ្យដូរមួកអញ្ចឹងខ្ញុំនឹងសរសេរ prompt យើងសរសេរជាភាសាធម្មតាមិនចាំបាច់ឲ្យវាពិសេសអីទេគ្រាន់តែសរសេរធម្មតាមកវានឹងចេញមកហើយអញ្ចឹងខ្ញុំនឹងសាកល្បងអ្នកទាំងគ្នាមើលយើងចាំវា upload ចូលទៅក្នុង flow សិនណាOK អញ្ចឹង clip របស់យើងចូលទៅទាំងអស់ហើយអញ្ចឹងបន្តមកនៅកន្លែង clip ទី1របស់ខ្ញុំនេះខ្ញុំនឹងដាក់ទៅជាបដូរមួកមុនទាំងដែលវាមានទាំងដូរមួកហើយនិងដូរអាវប៉ុន្តែយើងអត់ខ្វល់ពី step ទី2ទេដោយសារខ្ញុំអត់ចង់បំបែក clip ច្រើនតាមពិតគឺយើងត្រូវបំបែក clip ច្រើនប៉ុន្តែខ្ញុំអត់បំបែក clip ច្រើនទេខ្ញុំបំបែក clip តែប្រហែល clip ដែលគ្រប់វិនាទីរបស់ AI ទេឥឡូវខ្ញុំរៀនធ្វើទាំងអស់គ្នាពាក់ដូច clip នេះមួកគឺវានិយាយពីដោះមួកចេញពាក់មួកដូរអាវហើយនិងដូរអាវអញ្ចឹងដំបូងគឺខ្ញុំយក clip original នេះគឺខ្ញុំ add ខ្ញុំចុចកន្លែងចុច3នេះតោះមកអ្នកចុចកន្លែង add to prompt នេះតោះមកអ្នកទាំងអស់គ្នាវាយពាក្យថា put a hat on me តែតែប៉ុណ្្នឹងមកតមកដោះកន្លែង agent នេះចេញមកតមកកន្លែង nano banana 2នេះអ្នកទាំងអស់គ្នាចូលមកកន្លែងវីដេអូបន្ទាប់មកអ្នកទាំងអស់គ្នាយកវីដេអូបញ្ឈរកន្លែងនេះវីដេអូបញ្ឈរ916កន្លែងនេះវីដេអូផ្ដេកហើយខ្ញុំយកតែមួយទេបន្ទាប់មកកន្លែងនេះគឺជា Omni Flash ដែលខ្ញុំនិយាយហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាចុច Omni Flash ហ្នឹងមកមាន option ច្រើនអ្នកទាំងអស់គ្នាយក Omni Flash ហ្នឹងមកដើម្បីវាអត់កែអីផ្សេងទេខ្ញុំគ្រាន់តែថា put a hat on me។ អញ្ចឹងខ្ញុំសរសេរតែប៉ុណ្្នឹងមកតោះមកខ្ញុំចុចជូនមកតោះមកយើងចាំវា play សិន។ OK អញ្ចឹងបើយើងហើយអញ្ចឹងអ្នកទាំងអស់គ្នាចូលមកមើលមកឥឡូវខ្ញុំរៀនធ្វើទាំងអស់គ្នាពាក់មួកដោះមួកចេញដូរអាវពាក់អាវទៅថែមមកវិញអញ្ចឹង clip របស់យើងគឺអត់កែប្រែទេវាដាក់តែមួកមកឲ្យខ្ញុំទេអញ្ចឹងហើយសំឡេងគឺនៅដដែលអញ្ចឹងអាហ្នឹងគឺយើងរួចមួយអញ្ចឹងខ្ញុំឧទាហរណ៍ថាវារួចមួយតោះមកយើងចុច download។ អញ្ចឹងអ្នកទាំងអស់គ្នា download ហើយអ្នកទាំងអស់គ្នាយកទៅដាក់នៅក្នុង software editing របស់អ្នកទាំងអស់គ្នាទៅណាតែលើនេះគឺខ្ញុំធ្វើនៅលើ DaVinci។ អញ្ចឹងឧទាហរណ៍ថា clip នេះជា clip ទី1អញ្ចឹងនៅពេលដែលខ្ញុំ put ខ្ញុំដាក់វីដេអូទី1របស់ខ្ញុំចូលទៅអញ្ចឹងណាតមកតោះថាកន្លែងនេះឥឡូវខ្ញុំអត់តន់ពាក់ទេឥឡូវពាក់នេះកន្លែងចោលបាទខ្ញុំឲ្យវាចេញមកអញ្ចឹងណាពាក់មួកនេះរ ពេលហើយខ្ញុំចាប់ពីធម្មតាចេះហើយបានចាប់ដើមចេញទៅពាក់មួកអញ្ចឹងណាអ្នកថ្ងៃយល់ខ្ញុំនិយាយហ៎អញ្ចឹងពាក់មួកចូលមកពាក់មួក OK ខ្ញុំ mute ឡើងនេះមួយសិន ពាក់មួក នេះពាក់មួក ដោះ ហើយ មួក ដោះមួក អត់ ណាដោះមួកអញ្ចឹងចាប់ពីដោះមួកហ្នឹងមកខ្ញុំកាត់វាចេញមកណា ដោះមួកចេញ ដោះមួក ដោះ ដោះមួកចេញ មួយមួកចេញ ដោយសារតែមុខមាត់របស់យើងកាយវិការរបស់យើងអត់បានកែប្រែទេអញ្ចឹងយើងអាចគ្រាន់តែដោះមួកចេញមកហើយកន្លែងហ្នឹងយើង clip ចោលមក មួយ គឺចេញចេញមកដាច់មួកមកហើយបន្តមកយើងធ្វើបន្តទៀតថាកន្លែងនេះ អូអា ដូរអាវហើយខ្ញុំចង់បដូរទៅ Spider-Man អញ្ចឹងខ្ញុំគ្រាន់តែកន្លែង prompt កន្លែងនឹងដដែលអញ្ចឹងយើងធ្វើយើងយកវីដេអូទី1មកដដែលវីដេអូទី1 add to prompt មកបន្តមកខ្ញុំដាក់ថា "Change my clothes to Spider-Man" សរសេរធម្មតាមកណា Spider-Man's clothes ចឹងមកតមកយើងមើលជាក់ម្ដងទៀតថាវីដេអូផ្ដេក Omni Flash តមកចុចបញ្ជូនម្ដងទៀតមកតមកយើងចាំវាម្ដងទៀត OK អញ្ចឹង clip របស់យើងរួចហើយគឺវាចេញ Spider-Man នេះមកអញ្ចឹងយើងទៅមើលមើលឥឡូវខ្ញុំរៀនធ្វើទាំងអស់គ្នា ពាក់មួកដោះមួកចេញដូរអាវពាក់អាវដដែលមកវិញ អូអញ្ចឹងដោយសារតែនេះវារៀងកែបន្តិចវាអត់សូវដូចរបស់យើងទេឥឡូវខ្ញុំសាក download មកមើលសិនអូ sorry រោ ចឹងកន្លែងនេះខ្ញុំចង់ឲ្យវាបដូរអាវ ដូរអាវ អូអញ្ចឹងកន្លែងនេះវាអត់សូវតំណងទេដោយសារតែពីម្រាមដៃយើងក្តាប់ទៅចេះហើយនឹងទៅជាច្អល់ចេះអញ្ចឹងនេះគឺជារឿងធម្មតាទេដែលកំហុសនឹងកើតឡើងដោយសារតែយើងប្រើ AI វាមិនមែនជាការ edit ខ្លួនឯងទេអញ្ចឹងអ្នកទាំងអស់នេះអាច generate មួយសារទៀតប្រើ prompt ដដែលយើងអាច generate មួយសារទៀតវាអាចនឹងល្អជាងមុនព្រោះថាការដែលយើងប្រើ AI គ្រប់ពេល generate គឺយើងនឹងមានរបស់ថ្មីរហូតអញ្ចឹងហើយអ្នកទាំងអស់នេះអាចសាកល្បងបានអញ្ចឹងដូចថាដូចនៅក្នុងវីដេអូយើងឥឡូវហ្នឹងអញ្ចឹងនៅពេលដែលខ្ញុំអូសមក ដូរអាវ វាខុសត្រង់ថាពីដៃនេះទៅដៃច្អល់ទៀតហើយទៅកាន់ចេះទៀតអញ្ចឹងវីដេអូនេះគឺទី2នេះគឺអត់សូវត្រូវទេអញ្ចឹងយើងអាច generate ថាទៀតបានអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើបានបន្តទៀតគឺធ្វើបានហ្នឹងគឺគ្រាន់តែសរសេរ prompt ធម្មតាមកដូចកន្លែងភ្លើងនេះគឺខ្ញុំអាចសរសេរបានថា "Put a fire on my hand" អញ្ចឹងទៅគឺសរសេររបៀបអង់គ្លេសធម្មតាធម្មតាយើងមិនចាំបាច់សរសេរអីឲ្យពិសេសមាន grammar អីធំត្រូវទេយើងគ្រាន់តែសរសេរធម្មតាមកតែបើសិនជាទាំងអស់គ្នាចេះភាសាអង់គ្លេសបានល្អក៏ទាំងអស់គ្នាអាចសរសេរទៅក៏វាល្អដែរហ្នឹងហើយអញ្ចឹងខ្ញុំនឹងបញ្ចប់វីដេអូត្រឹមប៉ុណ្ណេះអ្នកសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់បើសិនជាទាំងអស់គ្នានៅតែមានចម្ងល់អ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមបានខ្ញុំនឹងចែករំលែកទៅដល់អ្នកទាំងអស់គ្នាបន្តទៀត I'm Spider.